អ្នកលេងគុនខ្មែរនឹង MMA ច័ន្ទសំអាតបានត្រៀមខ្លួនរួចរាល់ហើយសម្រាប់ការបង្ហាញខ្លួនលើកដំបូងលើសង្វៀន MMA One Warrior ដែលជាកម្មវិធីថ្មីដ៏លេចមួយទៀតរបស់ One Championship នេះចុងសប្តាហ៍នេះនៅប្រទេសសិង្ហបុរីដោយតទល់នឹងកីឡាករថៃមុនចេញដំណើរទៅប្រទេសសិង្ហបុរីកាលពីរសៀលថ្ងៃទី26មីនានេះក្លឹបប្រដាល់ Cambodian Top Team អ្នកប្រដាល់ដើមកំណើតពីខេត្តឧដុង្គមានជ័យវ័យ26ឆ្នាំរៀបរាប់ថាខ្លួននឹងខិតខំអស់ពីសមត្ថភាពដើម្បីដណ្ដើមជ័យជំនះលើវិញដល់ល្បីប្រចាំទ្វីបអាស៊ីមួយនេះសង្ឃឹមទៅលើនេះខ្ញុំនឹងធ្វើឲ្យបានល្អជាងមុនខ្ញុំមានការវឹកហាត់នឹងព្យាយាមខ្លាំងជាងមុនដើម្បីបង្កើននៅសុខនឹងសមត្ថភាពខ្ញុំឲ្យកាន់តែខ្លាំងឡើងខ្លាំងឡើងសម្រាប់ឯក្នុងត្រង់គឺខ្ញុំធ្លាប់បានខ្ញុំបានទទួលបច្ចេកទេសថ្មីៗដូចជាការកាច់ការឃ្លេការបោកដែលខ្ញុំបានរៀនពីលោកគ្រូចំពោះដៃគូប្រកួតរបស់ខ្ញុំគឺគេខ្លាំងគេខ្លាំងមកគេល្អដែរគេជាជំនឿចិត្តថៃជាមួយគ្នានេះគ្រូបង្វឹក MMA ហ៊ុនចន្ទរាជមានជំនឿចិត្តខ្ពស់ថាច័ន្ទសំអាតនឹងធ្វើបានល្អបាត់កីឡាករថៃនោះធ្លាប់ចាញ់ពិន្ទុអ្នកលេងគុនចម្រុះកម្ពុជាម្ដងរួចមកហើយមកកីឡាករច័ន្ទសំអាតក៏ធ្លាប់ទៅប្រកួតវ៉ៃដាតុងនៅក្រៅប្រទេសដែរនៅថៃហើយឈ្នះឆ្នាំទឹកមួយលើជំនឿចិត្តថៃម្ដងដែរប៉ុន្តែម្ដងនេះការប្រកួតនៅសិង្ហបុរីហ្នឹងនឹងប្រកួតជាមួយថៃទៀតហើយយើងជឿជាក់ដល់សារកីឡាករថៃនេះយើងធ្លាប់យកជ័យជំនះពីមុនមកបាទកីឡាករអនឈិនហេងធ្លាប់ឈ្នះពិន្ទុនិងកីឡាករថៃឈ្មោះផេតសិនខនអញ្ចឹងម្ដងនេះខ្ញុំគិតថាច័ន្ទសំអាតសង្ឃឹមច្រើនអាចយកជ័យជំនះបានសូមបញ្ជាក់ថាច័ន្ទសំអាតរួមនឹងកីឡាករអ៊ីម៉ានូអែលបានធ្វើដំណើរទៅប្រទេសសង្ហបុរីកាលពីរសៀលថ្ងៃទី28មីនាដើម្បីត្រៀមធ្វើការប្រកួត MMA លើសង្វៀន One Warrior នាថ្ងៃទី31មីនាសប្តាហ៍នេះដោយត្រូវតទល់ជាមួយនឹងកីឡាករថៃ